បាទជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពបាទជួបជាមួយខ្ញុំបានរយល់ការពិតបាទថ្ងៃនេះផងដែរគឺខ្ញុំមានមេរៀន version ថ្មី2020គឺមេរៀនសម្រាប់រកលុយជាមួយនឹង YouTube នៅក្នុងឆ្នាំ2020អញ្ចឹងសម្រាប់បងប្អូនអ្នកដែលចូលទស្សនាវីដេអូនេះបាទអ្នកដែលចូលទស្សនាវីដេអូរបស់ខ្ញុំគឺថាបងប្អូននឹងជួយចុច Subscribe នៅ Channel របស់ខ្ញុំអ្នកមួយនិងជួយចុច Subscribe នៅ Channel ក្រុមការងាររបស់ខ្ញុំអ្នកមួយដែលខ្ញុំដាក់ link នៅខាងក្រោម description អញ្ចឹងថ្ងៃនេះផងដែរគឺខ្ញុំចេញវីដេអូដើម្បីប្រាប់ទៅបងប្អូនទាំងអស់គ្នាឲ្យបានដឹងថានៅក្នុងឆ្នាំ2020នេះគឺខ្ញុំមានមេរៀនសម្រាប់រកលុយជាមួយនឹង YouTube 2020គឺ full version ថ្មីសម្រាប់ update ឲ្យបងប្អូនរៀនចេះយកទៅសិក្សាយកទៅធ្វើឲ្យអាចរកលុយពី YouTube ជារៀងរាល់ខែតែម្ដងអញ្ចឹងនៅក្នុងឆ្នាំ2020នេះបងប្អូនច្បាស់ជាដឹងហើយអញ្ចឹងបងប្អូនមានតែទូរស័ព្ទមួយគ្រឿងបាទបងប្អូនមានតែទូរស័ព្ទមួយគ្រឿងគឺបងប្អូនអាចរកលុយជាមួយនឹង YouTube បានហើយឬក៏បងប្អូនមានកុំព្យូទ័រមួយគ្រឿងក៏បងប្អូនអាចរកលុយជាមួយនឹង YouTube បានដែរអញ្ចឹងខ្ញុំបញ្ជាក់ប្រាប់បងប្អូនថានៅក្នុងឆ្នាំ2020នេះបងប្អូនឲ្យមានគំនិតឡើងឲ្យចេះអាប់ដេតឡើងអញ្ចឹងបើបងប្អូនមានទូរស័ព្ទហើយណាបងប្អូនមើលអត់ប្រយោជន៍បងប្អូនអាចរកលុយបានបងប្អូនមានកុំព្យូទ័របងប្អូនអាចលេងហ្គេមបានអត់ប្រយោជន៍បងប្អូនតែបងប្អូនមិនអាចរកលុយបានអញ្ចឹងក្នុងឆ្នាំ2020នេះខ្ញុំនឹងធ្វើមេរៀនមួយសម្រាប់ឲ្យបងប្អូនអ្នកដែលចង់រកលុយជាមួយនឹង YouTube ដោយប្រើតែទូរស័ព្ទដៃមួយគ្រឿងហើយប្រើតែទូកុំព្យូទ័រមួយគ្រឿងមិនថាបងប្អូនប្រើទូរស័ព្ទដៃឬក៏កុំព្យូទ័រទេអញ្ចឹងបងប្អូនមានតែទូរស័ព្ទក៏បានដែរក៏បងប្អូនអាចរកលុយជាមួយ YouTube ជាមួយខ្ញុំបងប្អូនគ្នា2020ណាបងប្អូនណា2020ឲ្យខ្ញុំចង់ឲ្យបងប្អូនរៀនរកលុយដោយខ្លួនឯងអញ្ចឹងដោយប្រើតែទូរស័ព្ទដៃមានតែទូរស័ព្ទដៃមួយទេច្បាស់ច្បាស់ 100% បងប្អូនអាចរកលុយឯងអញ្ចឹងខ្ញុំមានមេរៀនសម្រាប់បង្រៀនបងប្អូនមិនថានៅលើ PC ឬក៏ Smartphone ទេខ្ញុំនឹងបង្រៀនបងប្អូនច្បាស់ណាស់ឲ្យចេះរកលុយ 100% បាទ2020ហើយអត់ចេះរកលុយស្រែងោមខ្ញុំនិយាយបាទថា2020ហើយណាអត់ចេះរកលុយដោយប្រើទូរស័ព្ទដៃដោយប្រើកុំព្យូទ័រខ្ញុំនិយាយបាទថាស្រែងោមបាទផ្ញើវីដេអូនេះផងដែរ complete ជួយចុច like ជួយចុច share comment មួយផងខ្ញុំថាបើសិនជាបងប្អូនមានតែទូរស័ព្ទដៃហើយអត់ចេះរកលុយពី YouTube គឺស្រែមែនទែនបាទដោយសារឥឡូវមានគេចេះធ្វើច្រើនចេះផលិតវីដេអូអញ្ចឹងខ្ញុំបញ្ជាក់បងប្រាប់បងប្អូនថា2020នេះខ្ញុំនឹងបង្រៀន version ថ្មី2020បង្រៀននៃការរកលុយតាម YouTube 2020 full តែម្ដងឲ្យបងប្អូនចេះរៀនរកលុយដោយខ្លួនឯងប៉ុន្តែខ្ញុំបញ្ជាក់ម្ដងទៀតថាវីដេអូមេរៀន2020នេះក្រុមការងារខ្ញុំធ្វើឡើងគឺសម្រាប់លក់ឲ្យបងប្អូនណាទី1ខ្ញុំលក់មេរៀនរបស់ខ្ញុំហ្នឹងសម្រាប់នៅលើ PC នៅលើកុំព្យូទ័រតម្លៃ30ដុល្លារខ្ញុំដាក់លេខលើអេក្រង់បងប្អូនអាចតំណែងរបស់ខ្ញុំ30ដុល្លារទី1 support បងប្អូនជួយណែនាំជួយធ្វើជួយបង្រៀនមានមេរៀននៅក្នុងហ្នឹងឲ្យបងប្អូនយកទៅរៀនយកទៅសិក្សាបងប្អូនមិនចេះត្រង់ណាបងប្អូនអាចសួរខ្ញុំបានតាកតោមកខាងខ្ញុំបានខ្ញុំនឹងជួយដោះស្រាយបញ្ហាផ្សេងៗក្រោយពេលដែលបងប្អូនទិញមេរៀនរបស់ខ្ញុំទៅទិញមេរៀនពីក្រុមការងារខ្ញុំទៅខ្ញុំនឹងជួយដោះស្រាយទាំងអស់សម្រាប់បងប្អូនដែលគាត់អត់ចេះឬគាត់អត់ចេះធ្វើអត់តន់ចេះធ្វើទៅភាសាបងមិនបាច់ចាំចេះភាសាអង់គ្លេសក៏បានដែរអញ្ចឹងពួកខ្ញុំនឹងជួយ support ជួយធ្វើណែនាំរហូតដល់បើកលុយតែម្ដងគឺតម្លៃ30ដុល្លារទេអញ្ចឹងបងប្អូនគិតទៅ30ដុល្លារបានជាចំណេះដឹងបើបងប្អូនយកទៅធ្វើមិនបានជោគជ័យឬមិនទទួលផលអីអញ្ចឹងបងប្អូនអាចធ្វើទៅថ្ងៃក្រោយទៀតក៏បងប្អូនបានចំណេះរៀងខ្លួនដែរអញ្ចឹង30ដុល្លារទេបងប្អូនអាចទទួលប្រាក់ខែជារៀងរាល់ខែជាមួយ YouTube អ្នកខ្លះគាត់រកបានរហូតដល់រាប់ម៉ឺនដុល្លារ
អញ្ចឹងបងប្អូនច្បាស់ជាស្គាល់ខ្ញុំហើយនៅក្នុង YouTube ដោយសារនៃការបង្រៀនរបស់ខ្ញុំគឺ public វាច្រើនមែនទែនរហូតដល់ខ្ញុំមានកូនសិស្សជាច្រើនដែល support រហូតដល់គេអ្នកខ្លះរាប់រយ K រហូតដល់បើកលុយហើយខ្ញុំធ្លាប់កាន់ channel ជាច្រើនធំៗដែលខ្ញុំជួយដោះស្រាយបញ្ហាផ្សេងៗដែលបងប្អូនតែងតែស្គាល់ដឹងថា credit ខ្ញុំធ្វើមិនអាចហើយខ្ញុំនិយាយគឺខ្ញុំបញ្ជាក់ច្បាស់ច្បាស់ 100% សម្រាប់នៃការរកលុយជាមួយនឹង YouTube 2020គឺខ្ញុំលក់មេរៀនបាទដោយសារការជួយរបស់ខ្ញុំវាច្រើនពេកវាច្រើនពេកហើយឥឡូវនេះគឺខ្ញុំធ្វើដើម្បីខ្លួនឯងផងចុះដូចខ្ញុំប្រាប់បងប្អូនហើយអ្នកដែលចង់ទិញមេរៀនខ្ញុំដាក់លេខទូរស័ព្ទរបស់ខ្ញុំនៅលើអេក្រង់ចង់ទិញចង់ដឹងចង់បានមានបញ្ហាអីអាចសួរខ្ញុំបាននៅក្នុងក្រុមនឹងតែម្ដងបើសិនជាបងប្អូនចេះ YouTube ហើយនៅស្ទាក់ស្ទើរនៅមានចម្ងល់ត្រង់ណាបងប្អូនចង់សួរពីខាងក្រុមការងាររបស់ខ្ញុំបងប្អូនគ្រាន់តែ sponsor មកលើក្រុមការងាររបស់ខ្ញុំមកហើយ sponsor បន្តិចបន្តួចមកដើម្បីក្រុមការងារខ្ញុំជួយធ្វើជួយដោះស្រាយជួយបង្ហាញផ្លូវដើម្បីឲ្យបងប្អូនទទួលបានជោគជ័យទាំងអស់គ្នាអញ្ចឹងអត់មិនថាតិចឬច្រើនទេឲ្យបងប្អូន sponsor មិនថាកាត់5ដុល្លារឬ10ដុល្លារឬ5 10ដុល្លារឬ20ដុល្លារទេក្រុមការងារខ្ញុំនឹងជួយដោះស្រាយធ្វើឲ្យបងប្អូន 100% អញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់ចេះធ្វើ YouTube ហើយល្មមល្មមតែគាត់ដឹងធ្លាប់រៀនធ្លាប់អនុវត្តហើយណាគឺគាត់អាចមកចូលក្រុមការងារជាមួយខ្ញុំឬក៏ចូលក្រុមជាមួយខ្ញុំដើម្បីខ្ញុំជួយបង្ហាញផ្លូវនិងជួយណែនាំធ្វើរហូតដល់បើកលុយតែម្ដងអញ្ចឹងវីដេអូនេះបញ្ជាក់ប្រាប់បងប្អូនថាមានតែទូរស័ព្ទនិងកុំព្យូទ័របងប្អូនលេងហ្គេមអត់ប្រយោជន៍ទូរស័ព្ទបងប្អូនចុចមើលអត់ប្រយោជន៍អត់ចេះរកលុយបានមកជាមួយខ្ញុំតាមដានទស្សនាវីដេអូជាមួយខ្ញុំបងប្អូននឹងចេះរកលុយហើយអញ្ចឹងវីដេអូនេះផងដែរកុំភ្លេចចាំតាមដានហើយជួយចុច Subscribe Share ណាមួយផងបាទដើម្បីបានទទួលមេរៀនថ្មីថ្មីខ្ញុំនឹងធ្វើចែករំលែកបទពិសោធន៍ថ្មីថ្មីសម្រាប់បងប្អូនអញ្ចឹងអ្វីដែលខ្ញុំទទួលបានប្រាក់ខែពី YouTube មិនថារបស់ប្រើប្រាស់នឹងការ sponsor គឺខ្ញុំរកបានពី YouTube តែម្ដងអញ្ចឹងវាជាឱកាសល្អសម្រាប់បងប្អូនដែលចង់រៀនរកលុយឯងអញ្ចឹងខ្ញុំប្រាប់ឲ្យថាវាជាឱកាសល្អសម្រាប់បងប្អូនអ្នកដែលចង់រៀនរកលុយ 100% ខ្ញុំថា 100% ដឹងច្បាស់ណា YouTube វា public ទូទាំងពិភពលោកចែកលុយឲ្យបងប្អូនទាំងអស់គ្នា YouTube ចែកលុយឲ្យបងប្អូនទាំងអស់គ្នាឲ្យតែបងប្អូនបង្កើតវីដេអូ original ហើយមានមនុស្សចូលតាមដានទស្សនាវីដេអូបងប្អូនបងប្អូននឹងទទួលបានប្រាក់ខែប្រចាំខែជារៀងរាល់ខែទាំងអស់រហូតដល់ប្រាក់ខែពី100 200ដុល្លាររហូតដល់1000ដុល្លាររហូតដល់រាប់ម៉ឺនដុល្លារមានតែ YouTube ទេដែលចែកលុយឲ្យបងប្អូនរហូតដល់មួយខែ10000ដុល្លារជាងអញ្ចឹងបងប្អូនមិនអាចរងចាំឱកាសទៀតទេបងប្អូនត្រូវតែសាកល្បងអនុវត្តហើយធ្វើបាទបើយើងមកធ្វើគ្មានអ្នកធ្វើយើងហើយ YouTube គឺជាការបំពេញក្តីសម័យបងប្អូនគ្រប់គ្នាអញ្ចឹងបងប្អូនត្រូវតែបំពេញក្តីសម័យខ្លួនឯងជាមួយ YouTube ជាមួយខ្ញុំមកគ្នាហើយចាប់ដើមជាមួយខ្ញុំមកគ្នាតោះមេរៀន30ដុល្លារអ្នកណាទិញតម្លាក់លេខមកដាក់មកនៅលើអេក្រង់អូខេឥឡូវខ្ញុំមានតែប៉ុណ្្នឹងឯងបើចង់ទិញចង់ call សួរពីខ្ញុំអីផ្សេងផ្សេងបងប្អូនអាច call មកលេខរបស់ខ្ញុំផ្ទាល់ខ្ញុំដាក់លើអេក្រង់ហើយអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងនិយាយហើយនិយាយទៀតកុំភ្លេចជួយចុច share ម្នាក់មួយវីដេអូនេះផងដែរទៅកាន់ Facebook copy link share ទៅអូខេដើម្បីចែករំលែកចំណេះដឹងឲ្យបងប្អូនគាត់ដឹងទាំងអស់គ្នា public ទាំងអស់គ្នាហើយគាត់ចេះរៀនរកលុយទាំងអស់គ្នាជាមួយខ្ញុំតោះបាយបាយជម្រាបលា